បាទសូមគោរពលោកគ្រូអ្នកគ្រូទាំងអស់គ្នាហើយក៏សូមស្វាគមន៍ដល់សិស្សានុសិស្សថ្នាក់ទី9ទាំងអស់បាទនៅថ្ងៃនេះលោកគ្រូនឹងបន្តមេរៀនទី13យើងទៀតអំពីរង្វង់និងបន្ទាត់ដែលមេរៀននេះគឺបង្រៀនដោយលោកគ្រូឆនឆនជាគ្រូបង្រៀនមុខវិជ្ជាគណិតវិទ្យាក្នុងកម្មវិធីសាលារៀនជំនាន់ថ្មីនៃវិទ្យាល័យព្រៃលៀបវិធីការនៃមេរៀនថ្ងៃនេះយើងនឹងសិក្សាពីចំណុចទី5ទីតាំងនៃរង្វង់បាទហើយបងប្អូនក៏អាចសិក្សាបន្ថែមនៅលើសៀវភៅសិក្សាគោលគណិតវិទ្យាថ្នាក់ទី9នៅត្រង់ទំព័រទី152ដល់153មកបន្ទាប់ម្ដងនៃមេរៀនក្រោយពីបងប្អូនសិក្សាមេរៀនចប់នោះបងប្អូននឹងមានលទ្ធភាពបាទកំណត់ទីតាំងនៃរង្វង់បានត្រឹមត្រូវតាមរយៈឧទាហរណ៍បាទហើយបងប្អូនអាចករណីករណីទាំង5នៃទីតាំងរង្វង់2ដែលទាក់ទងទៅនឹងកាមនិងចម្ងាយបានត្រឹមត្រូវហើយបន្តមកទៀតគឺបងប្អូនអាចអនុវត្តលំហាត់ដោយស្មារតីព្យាយាមនិងយកចិត្តទុកដាក់ចិត្តដាក់បាទចំណែកកិច្ចការផ្ទះអញ្ចឹងកាលពីវីដេអូមុននោះគ្រូបានដាក់កិច្ចការផ្ទះមួយឲ្យបងប្អូនគេឲ្យត្រីកោណ ABC ជាត្រីកោណកែងត្រង់ C ដែលមុំ C នេះស្មើ90ដឺក្រេហើយរង្វង់ចរក្នុងប៉ះនឹងជ្រុង BC ត្រង់ P បើគេឲ្យ PB នេះស្មើនឹង7សង់ទីម៉ែត្រហើយ BC ស្មើ2សង់ទីម៉ែត្រអញ្ចឹងគេឲ្យយើងករណីប្រវែងជ្រុង AB និងជ្រុង AC បាទអញ្ចឹងតើបងប្អូនបានធ្វើហើយឬនៅបាទបើបានធ្វើហើយសូមយកចម្លើយបងប្អូនទាំងអស់គ្នាមកផ្ទៀងផ្ទាត់ជាមួយលោកគ្រូបើឃើញថាផ្ទៀងផ្ទាត់ទៅត្រឹមត្រូវនោះបងប្អូនគឺពិតជាពូកែតែបើបងប្អូនធ្វើទៅមិនទាន់បានត្រឹមត្រូវទេសូមយកវាមកកំណែតាមលោកគ្រូបាទអញ្ចឹងយើងទៅកំណែទាំងអស់គ្នាចម្លើយអញ្ចឹងយើងតាំងគុយនឹង A គឺជាចំណុចបាសនៃជ្រុងរបស់ត្រីកោណណាសិនត្រង់បាទជ្រុងវាគឺបាសនៅជ្រុង AC និងជ្រុង AB បាទគុយនឹង A ហ្នឹងនោះយើងបាន AB និង AC រៀងគ្នាហ្នឹងយើងបានបាទ BR ស្មើនឹងបាទ BR របស់យើងនេះគឺស្មើនឹង BP ស្មើនឹង7សង់ទីម៉ែត្រអញ្ចឹងយើងស្គាល់ BR មួយណាហើយគុយ C របស់យើងនេះវាស្មើនឹង PC គឺស្មើនឹង2សង់ទីម៉ែត្រអញ្ចឹងគុយ C យើងនេះស្មើនឹង2សង់ទីម៉ែត្រដែរហើយបានវាស្មើគ្នាអញ្ចឹងព្រោះអី BR ហើយនិង BP គឺជាបន្ទាត់ប៉ះទៅនឹងរង្វង់ដែលគូសចេញពីចំណុចរួម B ហើយ CP ហើយនិង C គុយក៏ជាបន្ទាត់ប៉ះទៅនឹងរង្វង់គូសចេញពីចំណុច C ដែរអូខេដូចនេះដើម្បីករណីរក AB យើងត្រូវនឹងករណីរក AC តើយើងត្រូវអនុវត្តតាមរូបមន្តអ្វីឬក៏ទ្រឹស្ដីអ្វីបទអ្វីដែរបងបាទអញ្ចឹងយើងកំណត់ថាគុយនេះហើយនឹង AR នេះគឺស្មើនឹង x ណាយើងតាំងវាស្មើនឹង x តាំងវាស្មើនេះទេអញ្ចឹងយើងអាចអនុវត្តតាមទ្រឹស្ដីបទពីតកើណាអញ្ចឹងយើងបានបាទតាមទ្រឹស្ដីពីតកើគឺយើងបានការ៉េនៃអ៊ីប៉ូតនូសស្មើនឹងផលបូកការ៉េនៃជ្រុងផលបូកការ៉េនៃជ្រុងវងកែងបាទចុះអ៊ីប៉ូតនីសរបស់យើងនោះគឺ AB បាទអញ្ចឹង AB នេះយើងដឹងថាវាស្មើនឹង BR បូកនឹង BA ដែល BA យើងតាំងដោយ x ណាហើយ BR នេះយើងស្គាល់ហើយវាស្មើនឹង BB គឺ7សង់ទីម៉ែត្រហើយវាស្មើនឹងការ៉េផលបូកការ៉េជ្រុងវងកែងនោះគឺជ្រុង BC អញ្ចឹង BC បូកជាមួយនឹង AC ដែល AC យើងស្គាល់ហើយគឺប្រវែងx បូកនឹង2ហើយ C គុយនេះវាស្មើនឹង CP ស្មើ2ហើយ A គុយនេះឬគុយ A នេះវាស្មើនឹង x អញ្ចឹងវាបូកចូលគ្នាបាទដូចជាការ៉េហើយបូកនឹង9ការ៉េអញ្ចឹង9ការ៉េគឺជ្រុង BC បាទ BC នេះដោយសារ BP ស្មើ7 ហើយ PC ស្មើ2ចឹងយើងបូកចូលគ្នាគឺស្មើនឹង4ចឹង9លើជាការ៉េអូខេចឹងយើងនឹងចូលរូបមន្តមួយទៀតណាអនុវត្តរូបមន្តមួយទៀតយើងឃើញថាការ៉េនៃកតានីមួយៗនេះវាចូលតទៅនឹងរូបមន្តមួយទៀតគឺរូបមន្ត a បូក b លើជាការ៉េដែល a បូក b លើជាការ៉េនេះស្មើនឹង a ការ៉េបូក2ដង ab បូក b ការ៉េអញ្ចឹងយើងអាចបំបែកបាន7បូក x លើការ៉េគឺស្មើ49បូកនឹង 14x បូកនឹង x ការ៉េបាទ7បាទ7នេះគឺតំណាងឲ្យ a ការ៉េចឹងជា7ការ៉េស្មើ49ហើយ2ដង ab នេះគឺយក2គុណ7គុណ x ស្មើ14ហើយ x ការ៉េនេះគឺខាង x នេះគឺ b ហ្នឹងបាទយើងបាន x ការ៉េបាទស្មើតទៀតចឹងនេះក៏ចូលរូបមន្តដូចគ្នាដែរអញ្ចឹងវាត្រូវជា4បូកនឹង 4x បូកនឹង x ការ៉េតមកទៀតយើងបូកនឹង9ការ៉េគឺស្មើនឹង81បាទអញ្ចឹងយើងធ្វើការដោះស្រាយសមីការនេះទៅយើងសម្រួល x ការ៉េចោលហើយសម្រួល x និង x នេះចោលបាទក៏កាលណាដែលមាន x ទួណាដែលមាន x យើងសម្រួលទៅយើងគណនាសមីការទៅហើយ49 4និង81នេះយើងគណនាសម្រួលវាចោលទៅនោះយើងនឹងឃើញសល់ឆ្លើយតែ x ទេគឺស្មើ 10x គឺស្មើនឹង36បាទយើងសម្រួលអស់ទៅគឺសល់តែ 10x បាទអញ្ចឹង4 49និង81គណនាទៅស្មើ36ពេលនេះយើងអាចរក x ឃើញ x របស់យើងគឺស្មើនឹង 3.6 បាទអញ្ចឹងបើ x ស្មើនឹង 3.6 តើប្រវែង AB ស្មើប្រមាណណាបងណាព្រោះគេឲ្យគណនាប្រវែង AB និង AC អញ្ចឹងយើងអាចរកឃើញណាបាទអញ្ចឹងដោយ AB គឺស្មើនឹង BR បូកនឹង x បាទយើងបាន BR បូក x អញ្ចឹង BR យើងគឺស្មើ7ហើយ x គឺ 3.6 អញ្ចឹងគឺនាំឲ្យ AB យើងស្មើ 10.6 បាទស្មើ 10.6 សង់ទីម៉ែត្រយើងគិតជាសង់ទីម៉ែត្រហើយ AC គឺស្មើនឹង x នេះបាទគឺការគុយតាមនឹង x នេះបូកនឹងគុយ C គឺស្មើ2នេះអញ្ចឹងវាស្មើនឹង 3.6 បូកនឹង2គឺស្មើ 5.6 គឺជាសង់ទីម៉ែត្រស្មើនឹង 5.6 សង់ទីម៉ែត្រដូចនេះ AB ស្មើ 10.6 សង់ទីម៉ែត្រនិង AC ស្មើ 5.6 សង់ទីម៉ែត្រអូខេអញ្ចឹងកូនឯងកិច្ចការផ្ទះរបស់យើងនេះបានចាប់នេះលោកគ្រូបានកែចាប់ហើយតើបងអូនទៀងតមើលតើចម្លើយរបស់បងអូនត្រឹមត្រូវដែរទេបើមិនត្រឹមត្រូវសូមយកមកកែជាមួយនឹងគ្រូអូខេអញ្ចឹងយើងនឹងបន្តទៅទៀតខ្លឹមសារមេរៀនបាទអញ្ចឹងយើងរៀននៅមេរៀនទី13ទៅហើយគឺរង្វង់នៅបន្ទាត់បន្តទៀតបាទចំណុចដែលយើងបន្តនោះគឺចំណុចទី5ទីតាំងរង្វង់បាទឧទាហរណ៍បាទគេមានរង្វង់2ដែលមានផ្ចិត O និង O' និងកាំរៀងគ្នា R និង R' ហើយ D គឺជាចម្ងាយរវាងផ្ចិតទាំងពីរដោយរូបក្រៅហើយរូបនឹងបង្ហាញនៅបន្តទៀតបាទបន្តមកទៀតគេប្រាប់ថាពីរូបទី1ដល់រូបទី5ខាងក្រោមហ្នឹងបង្ហាញពីទីតាំងនៃរង្វង់ដែលមានចម្ងាយ D កាន់តែតូចទៅតូចទៅចាប់ផ្ដើមពីរូបទី1ទៅបាទអញ្ចឹងយើងទៅមើលរូបទាំងអស់គ្នាបាទរូបទី1ករណីដែល D ធំជាង R បូក R' បាទ D នេះយើងពីមិញយើងថាហើយគឺជាចម្ងាយរវាងផ្ចិតទាំងពីរនៃរង្វង់ពីរអញ្ចឹងផ្ចិតចម្ងាយរង្វង់ទាំងពីរនៃរង្វង់ទាំងពីរឃើញថាវាធំជាង R បូក R' បាទបាទ R និង R' គឺជាកម្មនៃរង្វង់ទាំងពីរអញ្ចឹងចម្ងាយរបស់វានឹងធំជាងផលបូកកម្មទាំងពីរអញ្ចឹងរូបនោះមានបាទទម្រង់យ៉ាងម៉េចបាទអញ្ចឹងសូមមើលទាំងអស់គ្នាបាទគឺរូបបែបនេះអញ្ចឹងយើងមានរង្វង់ផ្ចិត O2 ណា O និង O' មួយធំមួយតូចអញ្ចឹងចម្ងាយពី O ទៅ O' នេះគេហៅថាចម្ងាយពីផ្ចិតរង្វង់ទាំងពីរយើងតាំងវាដល់ D ណាហើយពី O មករង្វង់ធំនេះមកខ្សែពងវាយើងតាំងវាដល់ R គឺជាកម្មរបស់រង្វង់ធំហើយនេះយើង R' តាំងឲ្យជាកម្មរបស់រង្វង់តូចអញ្ចឹងបើសិនជាយើងយក R បូកនឹង R' ឃើញថាវានៅតែតូចជាង D ព្រោះ D វាវែងជាងវាធំជាងចន្លោះគម្លាតនៃរង្វង់ទាំងពីររង្វង់តូចនិងរង្វង់ធំនេះអញ្ចឹងក្នុងករណីនេះគេហៅថារង្វង់គ្មានចំណុចរួមបាទក្នុងករណីនេះគឺរង្វង់គ្មានចំណុចរួមទេបាទរូបទី1 បាទអញ្ចឹងតើវាកាត់តែខិតចិត្តគ្នាយ៉ាងម៉េចទៅបាទអញ្ចឹងយើងទៅមើលរូបទី2អញ្ចឹងរូបទី2ករណី D វាស្មើនឹង R បូក R' អញ្ចឹងបើករណីដែលចម្ងាយរបៀបចិត្តនៃវងវាស្មើនឹងផលបូកកម្មនៃរង្វង់ទាំងពីរតើមានរូបរាងយ៉ាងម៉េចអញ្ចឹងបងប្អូនសង្កេតមើលរូបទាំងអស់គ្នាអញ្ចឹងបើវាខាត់តែខាត់ចិត្តគ្នាទៅនោះយើងឃើញថាចម្ងាយ D វាស្មើនឹង R បូក R' ណាយើងបាន R បូក R' វាស្មើនឹង D គឺចម្ងាយពីចិត្តមួយទៅចិត្តមួយនៃរង្វង់ទាំងពីរនោះអញ្ចឹងក្នុងករណីនេះគេហៅថារង្វង់មានចំណុចរួមមួយណាអញ្ចឹងរង្វង់មានចំណុចរួមមួយបាទអញ្ចឹងយើងបន្តមកទៀតទៅមើលរូបភាពទី3រូបភាពទី3គឺលក្ខណៈ R ដក R' តូចជាង D ហើយតូចជាង R បូក R' បាទតើរូបភាពយើងយ៉ាងដូចម្ដេចបាទអញ្ចឹងយើងមើលទាំងអស់គ្នាបាទអញ្ចឹងយើងឃើញថាវាមានរង្វង់ពីរគឺរង្វង់តូចនិងរង្វង់ធំដែលមានចិត្ត O និង O' បាទហើយ O O' នេះគឺយើងតាងដោយ D គឺជាចម្ងាយរវាងផ្ចិតទាំងពីរនោះយើងសង្កេតឃើញថាកម្មរបស់វាគឺ R ហើយនឹង R' បាទ R និង R' បើយើងយក R មកដក R' វាតូចជាង D បាទទៅវាតូចជាង D ហើយបើសិនតែយើងយក R បូកនឹង R' វិញយើងឃើញថាប្រវែងវាធំជាង D អញ្ចឹងក្នុងករណីនេះគេហៅថារោងពីរកាត់គ្នាត្រង់ពីរចំណុចអញ្ចឹងយើងបន្តទៅមើលរូបភាពទី4របស់យើងទៀតរូបទី4គេថា D ស្មើ R ដក R' បាទចម្ងាយរវាងផ្ចិតទាំងពីរនៃរង្វង់គឺស្មើផលដករវាងកម្មធំដកកម្មតូច R នេះគឺកម្មធំ R' នេះកម្មតូចតាមរង្វង់ពីរមួយតូចមួយធំបាទជាខ្ញុំមើលរូបភាពបាទអញ្ចឹងយើងឃើញថារង្វង់តូចវាប៉ះនឹងរង្វង់ធំនៅផ្នែកខាងក្នុងហើយឃើញថាចម្ងាយ D នេះកាន់តែតូចទៅតូចទៅដល់ប្របែក O និង O' ហើយបើយើងយក R មកដក R' នោះវាស្មើនឹង D បាទដូចនេះរង្វង់ទាំងពីរនេះគេហៅថាវាមានចំណុចរួមមួយគឺរង្វង់ប៉ះខាងក្នុងវាប៉ះខាងក្នុងអូខេអញ្ចឹងយើងបន្តមកទៀតទៅមើលរូបទី5បាទក្នុងករណីរូបទី5នេះគឺឃើញថារង្វង់វាកាន់តែខិតគ្នាហើយចម្ងាយ D កាន់តែខិតជិតគ្នាបន្តិចម្ដងបន្តិចម្ដងមកថា O និង O' បាទក្នុងករណីនេះយើងឃើញថាបើយើងយក R បាទមកដក R' ក៏វានៅតែធំជាង D អញ្ចឹងករណីនេះគេថា D តូចជាង R ដក R' បាទ D តូចជាង R ដក R' ករណីនេះគេថារង្វង់គ្មានចំណុចរួមទេដែលរង្វង់តូចវាស្ថិតនៅក្នុងរង្វង់ធំបាទអូខេបាទអញ្ចឹងទីតាំងនៃរង្វង់របស់យើងនេះមាន5ដែលយើងត្រូវសម្គាល់ផងដែរគឺទី1ទី2ទី3រហូតទេទី5អញ្ចឹងយើងនឹងមានលក្ខណៈសម្គាល់ទៅលើរូបនីមួយមួយបាទអញ្ចឹងមើលសម្គាល់បាទរូបទី2និងរូបទី4ដែលយើងបានបង្ហាញមុននេះគឺជារង្វង់ពីរកាត់គ្នាត្រង់មួយចំណុចគេថារង្វង់ទាំងពីរនេះប៉ះគ្នាមើលប៉ះគ្នាត្រង់មួយចំណុចគេថាវាជារង្វង់ប៉ះគ្នាករណីនេះចំណុចប៉ះស្ថិតនៅលើបន្ទាត់កាត់ផ្ចិតនៃរង្វង់ទាំងពីរអញ្ចឹងចំណុចប៉ះវាទៅស្ថិតនៅលើបន្ទាត់កាត់ផ្ចិតបាទគឺ O និង O' ណាណាចំណុចប៉ះវានោះចំពោះរូបទី2នេះគេហៅថារង្វង់ប៉ះក្រៅហើយរូបទី4គេថាជារង្វង់ប៉ះក្នុងបាទទៅបង្ហាញមុននឹងទី2ហ្នឹងណាហើយចំពោះរូបទី3គឺជាករណីដែលរង្វង់ពីរប្រសពគ្នាឬក៏កាត់គ្នាអញ្ចឹងយើងមើលលំហាត់គំរូរបស់យើងគេឲ្យរង្វង់ពីរដែលមានកម្មរៀងគ្នា R ស្មើនឹង8សង់ទីម៉ែត្រហើយនឹង R' ស្មើនឹង5សង់ទីម៉ែត្រអញ្ចឹងយើងដឹង R ស្មើ8ហើយ R' ស្មើនឹង5អញ្ចឹងមានន័យរង្វង់មួយគឺ R ជារង្វង់កម្មរង្វង់ធំហើយ R' ជាកម្មនៃរង្វង់តូចអញ្ចឹងរង្វង់ទាំងពីរនេះមានកម្មរៀងគ្នាដូចនេះបន្តមកទៀតគេថា O O' ជាចម្ងាយរវាងផ្ចិតទាំងពីរនៃរង្វង់តើ O O' ស្មើនឹង 2x បូក1បាទចម្ងាយរវាងផ្ចិតទាំងពីរហ្នឹងគឺស្មើនឹង 2x បូក1 ចូលកំណត់ x ដើម្បីឲ្យដើម្បីឲ្យទៅក៏រង្វង់2ប៉ះក្រៅបាទអញ្ចឹងមិនដើម្បីកំណត់តម្លៃ x ឲ្យរង្វង់ទាំងពីរនោះប៉ះក្រៅបើយើងដឹងថា OO' វាស្មើនឹង 2x បូក1ណាបាទមួយទៀតខរង្វង់កាត់គ្នាត្រង់2ចំណុចបាទអញ្ចឹងយើងទៅមិនដើម្បីកំណត់តម្លៃ x ដើម្បីឲ្យរង្វង់ទាំងពីរនោះកាត់គ្នាត្រង់2ចំណុចបើគេឲ្យ OO' ស្មើ 2x បូក1ណាអូខេអញ្ចឹងយើងទៅមើលដំណោះស្រាយទាំងអស់គ្នាបាទករង្វង់2ប៉ះក្រៅកាលណា D វាស្មើនឹង R បូក R' អញ្ចឹងវាស្មើនឹង8បូក5ស្មើ13បាទចា R ទី5ហើយគឺ8ហើយ R' ទី5អញ្ចឹងវាបូកចូលគ្នាស្មើ13 13នេះគឺជាចម្ងាយរវាងចិត្តទាំងពីរនៃរង្វង់ដែលយើងតាំងដល់ D បាទអញ្ចឹងបន្តមកទៀតនោះយើងបាន OO' គឺស្មើ D អញ្ចឹង O' ស្មើ D ហើយ D វាស្មើនឹង 2x បូក1គឺជាចម្ងាយរវាងចិត្តទាំងពីរដូចនេះយើងទាញបានសមីការ 2x បូក1ស្មើ13នោះយើងរក x ទាញរក x មកគឺស្មើនឹង6ដូចនេះរង្វង់ប៉ះរង្វង់2ប៉ះរួមក្រៅកាលណាតម្លៃ x របស់យើងស្មើនឹង5 6អូខេនេះជាចម្លើយនៃសំណួរកដោយយើងកំណត់តម្លៃ x ដើម្បីឲ្យរង្វង់2ប៉ះក្រៅណាបាទអញ្ចឹងយើងចូលមួយទៀតនោះគឺរង្វង់2កាត់គ្នាត្រង់2ចំណុចអញ្ចឹងករណីរង្វង់2ប៉ះគ្នាត្រង់2ចំណុចគឺ R ដក R' តូចជាង D ហើយតូចជាង R បូក R' បាទអូខេអញ្ចឹងគេបាន8ដក5តូចជាង D ហើយ D ហ្នឹងតូចជាង8បូក5អញ្ចឹងបានន័យថា3ដក5វាស្មើនឹង3 3តូចជាង D D តូចជាងបាទ13ដូចនេះយើងអាចដោះស្រាយសមីការបានបាទយើងបានមកវិធីរកសមីការឃើញថារកតម្លៃ x ទៅឃើញថា1តូចជាង x បាទបានយើងបោះ1នេះមកខាងនេះយើងបានដក1 3ដក1ឃើញ2ហើយបោះ2ទៅទៀតរក x អញ្ចឹងបាន2ចែក2បាន1មកខាងនេះវិញយើងបោះ1មកខាងនេះវិញវាទៅជាដក1អញ្ចឹង13ដក1វាស្មើនឹង12ហើយដល់តម្លៃ x ទៅយើងបោះ x មកខាងនេះបានតែ12ចែក2ចឹងស្មើ6នេះ x នៅចន្លោះ1ហើយនឹង6អូខេចឹងដើម្បីឲ្យរង្វង់2នេះកាត់គ្នាត្រង់2ចំណុចលោកត្រាតែ1តូចជាង x ហើយ x តូចជាង5 6បាទហើយនេះហើយទៅ1សង់ទីម៉ែត្រត្រូវតែតូចជាង x ហើយតូចជាង6សង់ទីម៉ែត្របាទផលដករវាងកម្មទាំងពីរនោះត្រូវតែស្មើ1សង់ទីម៉ែត្រហើយផលបូកនៃកម្មទាំងពីរនោះត្រូវតែស្មើនឹង6សង់ទីម៉ែត្រអញ្ចឹង x របស់យើងត្រូវនៅចន្លោះហ្នឹងអូខេបាទអញ្ចឹងយើងចូលមកចំណុចទៀតនោះគឺពន្លកពិធីអញ្ចឹងក្នុងពិធីនេះក៏គ្រូមានលំហាត់បងប្អូនជួយដោះស្រាយដែរចូលកំណត់ទីតាំងនៃរង្វង់2តាមករណី R ស្មើនឹង100 R' ស្មើ3ហើយនឹង D ស្មើ7អញ្ចឹងគ្រូមានចម្លើយឲ្យបងប្អូនជ្រើសរើសចម្លើយទី1កាលណា R ដក R' វាតូចជាង D តូចជាង R បូក R' បាទតាចម្លើយទី1នេះត្រូវអត់បងត្រូវគិតណាព្រោះតែគេឲ្យ R R' និង D មកឲ្យចម្លើយទី2 D តូចជាង R ដក R' បាទចម្លើយទី3 D ស្មើ R ដក R' និងចម្លើយទី4នោះគឺ D ធំជាង R បូក R' បាទតើចម្លើយមួយណាដែលត្រឹមត្រូវដែលវាសមាមាត្រដែលអ្វីដែលគេឲ្យខាងលើសកម្មគេឲ្យខាងលើ R ស្មើ100 R' ស្មើ3និង D ស្មើ7ដែលគេឲ្យកំណត់ទីតាំងនៃរង្វង់ទាំងពីរនោះតាមករណីហ្នឹងតើវាចូលករណីមួយណាអញ្ចឹងយើងមានទាំង4ករណីដែលជាចម្លើយរបស់គ្រូនេះបាទអញ្ចឹងគ្រូមានរយៈពេល5វិនាទីឲ្យបងប្អូនគិតបាទអញ្ចឹងជួយបងប្អូនគិតមើលតើ R ស្មើ100 R' ស្មើ3និង D ស្មើ7វាស្ថិតនៅក្នុងរូបមន្តមួយណាទីតាំងមួយណាណាអូខេបាទអញ្ចឹងគេថា15វិនាទីក៏ឡប់ផុតទៅហើយចឹងបងប្អូនទៅបានហើយនៅជ្រើសរើសចម្លើយមួយណាបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវនោះគឺបាទចម្លើយទី2 D តូចជាង R ដក R' បាទ ហេតុអីបានឃើញ D តូចជាង R ដក R ព្រីមបាទអញ្ចឹងយើងទៅមើលការបកស្រាយរបស់លោកគ្រូទាំងអស់គ្នាបាទយើងយក R ដក R ព្រីមវាស្មើនឹង100ដក3វាស្មើនឹង97អញ្ចឹងឃើញថា97វាធំជាង7បាទ97ធំជាង7 7នេះគឺជា D ហើយនេះហើយទើបជា D តូចជាង R ដក R ព្រីមបាទចម្លើយរបស់យើងគឺចម្លើយទី2ណាអូខេអញ្ចឹងខ្ញុំបន្តមកទៀតលំហាត់របស់យើងនោះគឺចូលកំណត់ទីតាំងនៃរង្វង់តាមករណីនេះម្ដង R ស្មើ192 R ព្រីមស្មើ8និង D ស្មើ200តើវាស្ថិតនៅក្នុងទីតាំងរូបមន្តមួយណាចម្លើយគឺមាន4ឲ្យបងប្អូនជ្រើសគ្នាគឺ D ស្មើធំជាង R បូក R ព្រីម D តូចជាង R ដក R ព្រីម D ស្មើ R ដក R ព្រីមហើយនឹង D ស្មើ R បូក R ព្រីមបាទអញ្ចឹងចម្លើយមាន4សូមឲ្យបងប្អូនទាំងអស់គ្នាជ្រើសរើសតើចម្លើយមួយណាតាមករណីខាងលើហ្នឹងបាទអញ្ចឹងរយៈពេល15វិនាទីដូចគ្នាបាទលោកប្អូនពិតមើលតើវាស្ថិតនៅក្នុងទីតាំងមួយណាបើ R ស្មើ192 R ព្រីម8និង D ស្មើនឹង200នោះអញ្ចឹងនិយាយពេល15វិនាទីបាទផុតហើយបងប្អូនជ្រើសរើសហើយនៅចម្លើយណាវាត្រូវនឹងអ្វីដែលគេឲ្យនេះយើងកណនីតាមហ្នឹងទៅអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺបាទចម្លើយខាងក្រោមគេទី4គឺ D ស្មើនឹង R បូក R ព្រីមហើយចម្លើយ3ផ្សេងទៀតគឺជាចម្លើយបន្លំហើយយើងមិនអាចកណនីតាមហ្នឹងទៅគឺវាត្រឹមត្រូវនេះទេបាទអញ្ចឹងយើងមើលការដោះស្រាយបើយើងយក R បូក R ព្រីមវាស្មើនឹង192បូកនឹង8ស្មើ200នោះនាំឲ្យ200ស្មើ D ព្រោះ D យើងស្មើ200ហើយនេះទើប D របស់យើងស្មើ R បូក R ព្រីមអូខេអញ្ចឹងមានបន្តមកទៀតនេះគឺចូលកំណត់ទីតាំងនៃរង្វង់2កាត់គ្នាត្រង់2ចំណុចអញ្ចឹងគេឲ្យយើងកំណត់វិញដល់គេមានចម្លើយឲ្យយើងទី1គឺ R ស្មើ200 R ព្រីម180និង B ស្មើនឹង6ហើយទី2 R ស្មើ200 R ព្រីមស្មើ8និង D ស្មើនឹង100ហើយទី3នោះគឺ R ស្មើនឹង200 R ព្រីមស្មើនឹង195ហើយ D ស្មើនឹង5ទី3 R ស្មើនឹង200 R ព្រីមស្មើ95ហើយ D ស្មើ110បាទតើចម្លើយមួយណាដែលត្រឹមត្រូវបាទចំពោះសាករណីមើលតើចម្លើយមួយណាដែលត្រឹមត្រូវដើម្បីឲ្យពីកាត់គ្នាក្នុងពីចំណុចនោះអញ្ចឹងលោកគ្រូមានរយៈពេល15វិនាទីដូចគ្នាបាទចំពោះត្រូវកណនីមើលថាទីតាំងរង្វង់ហ្នឹងវាមួយណាជាចម្លើយដែលត្រឹមត្រូវនោះបាទដើម្បីឲ្យរង្វង់ពីរកាត់គ្នាត្រង់ពីចំណុចនោះអញ្ចឹងករណីដែលរង្វង់ពីរកាត់គ្នាត្រង់ពីចំណុចយើងបានសិក្សារួចហើយបាទជាចម្លើយដែលត្រឹមត្រូវនោះគឺចម្លើយមួយណាបងចម្លើយឆ្លើយទាំង4បាទគឺចម្លើយទី4ហើយចម្លើយ3ទៀតគឺមិនត្រឹមត្រូវទេហេតុអ្វីទៅបាទអញ្ចឹងបើសិនតែយើងយក200មកដក95វាថាវាតូចជាង D ហើយយក200បូកនឹង95វាធំជាង D អញ្ចឹង D យើងនៅចន្លោះផលដករវាង R និង R ព្រីមនិង R បូក R ព្រីមបាទអញ្ចឹងនាំឲ្យ105តូចជាង110ហើយតូចជាង295ហើយនេះហើយទើប R ដក R ព្រីមតូចជាង D តូចជាង R បូក R ព្រីមអញ្ចឹងចម្លើយត្រឹមត្រូវគឺទី4អូខេអញ្ចឹងខ្ញុំថាបងប្អូនក៏ពីចប់មេរៀននេះបងប្អូននឹងមានចំណេះដឹងដើម្បីយកវាទៅអនុវត្តជាស្ដែងណាហើយបន្ទាប់ពីចប់ហើយលោកគ្រូនឹងមានកិច្ចការផ្ទះមួយដែលបងប្អូនយកទៅសិក្សាបន្ថែមទៀតនៅផ្ទះណាដើម្បីហ្វឹកហាត់វាឲ្យបានស្ទាត់ជំនាញបាទអញ្ចឹងលំហាត់កិច្ចការផ្ទះនេះគឺគេឲ្យរង្វង់ពីរបាទចិត្ត O និង O ព្រីមណាគេប្រាប់ថារង្វង់ហ្នឹងចិត្ត O មានកម្មស្មើ5សង់ទីម៉ែត្រហើយ O ព្រីមមានកម្មស្មើ3សង់ទីម៉ែត្របាទហើយ O ព្រីមនេះគឺស្មើនឹង15សង់ទីម៉ែត្ររង្វង់ទាំងពីរនេះកាត់រៀងគ្នាត្រង់ A និង B ត្រង់ A និង B ចាំកាត់គ្នាត្រង់ A និង B ចូលកណនីប្រវែង AB អញ្ចឹងគឺត្រូវទៅប្រវ AB វាណា។ បាទ សម្រាប់បងប្អូនប្រកាសជាធ្វើបានត្រឹមត្រូវទៀតនៅកិច្ចការមួយនេះ។ បាទ អញ្ចឹងគ្រូក៏សូមថ្លែងអំណរគុណ និងសូមអរគុណចំពោះបងប្អូននិងខំស្វែងសិក្សា បាទ ដល់ថាប្រតិស័កនៃប្រទេសជាតិយើង មិនតែប្រទេសជាតិយើងទេ ទូទាំងពិភពលោកហើយ មានបញ្ហាដោយសារតែមានរោគចង្រៃនេះ។ ចឹងសង្ឃឹមថាបងប្អូននឹងអាចអនុវត្តលំហាត់កិច្ចការពេលនេះបានល្អ ហើយបើជូនបងប្អូនជួបទាំងតែសេចក្តីសុខសុភមង្គលគ្រប់ទិវារាត្រីផងដែរ។ បាទ សូមអរគុណនិងជម្រាបលា។